ស្ងាត់ស្ងាត់មានសុខសុភាចេញ MV បត់ថ្មីផលិតកម្មផ្ទាល់ខ្លួនចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមយ៉ាងណានោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំរាជធានីភ្នំពេញតារាចម្រៀងស្រីមានសុខសុភាមកដល់ពេលបច្ចុប្បន្ននេះនាងមានវ័យក្បែរ40ឆ្នាំហើយក៏ពិតមែនប៉ុន្តែប្រជាប្រិយភាពនិងសន្ទុះនៃការគ្រប់គ្រងពីសំណាក់មហាជនគ្រប់ស្រទាប់យុវវ័យហាក់មិនអន់ថយឡើយហើយរបបចម្រៀងរបស់នាងគឺសុទ្ធតែទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងគណៈកម្មការពីពេលថ្មីៗនេះមានសុខសុភាក៏បានបញ្ចេញនៅ MV ថ្មីដែលមានចំណងជើងថាសំទុះខ្លួនឯងដែលក្នុងអត្តន័យចម្រៀងមួយនេះគឺពិតជាចាក់ដោតខ្លាំងជាពិសេសអ្នកដែលធ្លាប់បាត់បង់ស្នេហាស្ដាប់ហើយប្រកាសជាហូរទឹកភ្នែកដោយមិនដឹងខ្លួនហើយអ្វីដែលកាន់តែពិសេសជាងនេះទៀតនោះគឺទេសភាពនៅក្នុង MV មួយបទនេះគឺស្រស់ស្អាតខ្លាំងតែម្ដងអមជាមួយនឹងការដាក់មនោសញ្ចេតនាសម្ដែងរបស់នាងនិងលោកប៉ែនចំរុងយ៉ាងល្អឥតខ្ចោះតែម្ដងចាប់ពីមុនដឹងហើយថាអ្នកនាងមានសុខសុភាគឺជាតារាចម្រៀងមួយរូបដែលល្បីជាច្រើនឆ្នាំមកហើយហើយជាប្រិយភាពរបស់អ្នកនាងគឺតែងតែទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃបើទោះបីជាអ្នកនាងបានចាក់ចេញពីព្រឹត្តិការណ៍ថោងក៏ពិតមែនប៉ុន្តែអ្នកនាងក៏បានបង្កើតព្រឹត្តិការណ៍ផ្ទាល់ខ្លួនមួយឃើញថាសន្ទុះការគ្រប់គ្រងគឺនៅតែខ្លាំងក្លាដដែលជាពិសេសនោះនៅពេលដែលអ្នកនាងបានបញ្ចេញ MV មួយបទដែលមានចំណងជើងថាសំទោសខ្លួនឯងហើយរួមសម្ដែងជាមួយនឹងលោកប៉ែនចំរងនោះក៏ផ្ទុះការគាំទ្រយ៉ាងខ្លាំងដែលធ្វើឲ្យបណ្ដាប្រិមិត្តជាច្រើនមានការកោតសរសើរមិនដាច់ពីមាត់ហើយបើយើងនិយាយពីសម្រស់របស់អ្នកនាងវិញបើទោះបីជាអាយុក្បែរ40ឆ្នាំក៏ពិតមែនប៉ុន្តែនៅតែក្មេងស្រស់ស្អាតជាងវ័យឬក៏ថាក្មេងៗចំនួនក្រោយសូមចាញ់តែម្ដងដោយសារតែការពូកែថែសម្រស់ពីធម្មជាតិរបស់អ្នកនាងទើបធ្វើឲ្យបណ្ដាហ្វេនៗជាច្រើនចានៅតែពេញចិត្តយ៉ាងខ្លាំងក្លាដដែលតកតងទៅនឹងពមីនេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB ទលីញូរបស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានពមីថ្មីថ្មីក្តៅក្តៅផ្លែផ្លែហើយតនហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានពមីថ្មីថ្មីបន្ថែមទៀតមានពីពេចសម្ដីត្រង់ណាមិនសំរុំនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណក៏សូមជម្រាបលា